ប្រិមត្តយមតទៅបាទសហព័ន្ធកីឡាបាល់ឱបវិញម្ដងជាងឃើញថាមានបញ្ហារកម្មរកោផ្ទៃក្នុងរបស់សហព័ន្ធរហូតដល់បច្ចុប្បន្ននេះមានសហព័ន្ធចំនួន 2 គឺបាទការរៀបចំមហាសន្និបាតកម្ពុជាថ្មីថ្មីកន្លងទៅនេះហើយយើងឃើញថាក្នុងចំណោមសហព័ន្ធទាំង 2នឹងមានសហព័ន្ធតែមួយទេត្រូវទទួលស្គាល់ដល់ជាផ្លូវការដោយក្រសួងអប់រំយុវជននិងកីឡាហើយយើងរងចាំទស្សនាក៏ដូចជាចាំមើលទាំងអស់គ្នាថាតើបាទសហព័ន្ធមួយណានឹងក្លាយ
7ខែកក្កដាឆ្នាំ2023បានបន្តរៀបចំមហាសន្និបាតវិសាមញ្ញអាណត្តិទី4ឆ្នាំ2022-2023ដើម្បីរៀបចំរចនាសម្ព័ន្ធដឹកនាំថ្មីនិងបន្តការអភិវឌ្ឍវិស័យកីឡាមួយនេះឲ្យកាន់តែរីកចម្រើនមហាសន្និបាតវិសាមញ្ញនេះបានធ្វើឲ្យលេចចេញនៅសហព័ន្ធកីឡាបាល់អោប2ដែលតម្រូវឲ្យក្រសួងអប់រំយុវជននិងកីឡាត្រូវពិនិត្យពិចារណាដើម្បីអាកាត់លើបញ្ហាសហព័ន្ធពីនេះគួរដឹងថាការពីពេលថ្មីថ្មីដោយសារបញ្ហាផ្ទៃក្នុងមានសមាជិកគណៈកម្មាធិការប្រតិបត្តិមួយក្រុមបានរៀបចំមហាសន្និបាតវិសាមញ្ញកាលពីថ្ងៃទី26ខែមិថុនាឆ្នាំ2023កន្លងទៅហើយបានបង្កើតនៅសមាជិកគណៈកម្មាធិការប្រតិបត្តិថ្មីដែលដឹកនាំដោយអាដាមលុនសាមឌីជាប្រធានព្រមទាំងសមាជិកគណៈកម្មាធិការប្រតិបត្តិសហព័ន្ធ10រូបផ្សេងទៀតជុំវិញករណីនេះលោកស្រីស៊ុំសុខាដែលបន្តទទួលបានការគាំទ្រធ្វើជាប្រធានក្នុងមហាសន្និបាតវិសាមញ្ញនៅថ្ងៃទី7ខែកក្កដាបានបញ្ជាក់ថាបានទទួលស្គាល់ថាកន្លងមកពិតជាមានបញ្ហាផ្ទៃក្នុងតែបច្ចុប្បន្នគឺបានបញ្ចប់ហើយក្រោយមហាសន្និបាតវិសាមញ្ញនេះដូច្នេះការទទួលស្គាល់សមាជិកភាពសហព័ន្ធគឺអាស្រ័យលើការសម្រេចចិត្តរបស់ក្រសួងអប់រំយុវជននិងកីឡាដែលជាអាណាព្យាបាលត្បិតលោកស្រីបានរៀបចំទៅតាមលក្ខខណ្ឌច្បាប់ដើម្បីបន្តដឹកនាំនិងអភិវឌ្ឍវិស័យកីឡាបាល់ឱបកម្ពុជាបន្តទៀតក្នុងមហាសន្និបាតវិសាមញ្ញរបស់សហព័ន្ធបាល់ឱបរបស់យើងនេះគឺយើងធ្វើតាមទៅតាមលក្ខន្តិកៈរបស់សហព័ន្ធដែលយើងរៀបចំតាមអ្វីដែលខាងគណៈកម្មការជាតិអូឡាំពិកលោកបានកំណត់ឲ្យយើងធ្វើដើម្បីយើងអភិវឌ្ឍរបស់សហព័ន្ធបាល់ឱបនេះឲ្យយើងមានដំណើរការរលូនគឺថាខ្ញុំចង់និយាយថាយើងធ្វើការងារនេះដើម្បីយើងត្រៀមឈ្មោះទៅការប្រកួតផ្សេងផ្សេងជាលក្ខណៈជាតិនិងអន្តរជាតិក្នុងនោះក៏យើងត្រៀមលក្ខណៈថានឹងចូលរួមប្រកួតកីឡា SEA Games លើកទី33នៅប្រទេសថៃនៅឆ្នាំ2025ខាងមុខនេះក្នុងនេះដែរយើងបានខិតខំប្រមែប្រមូលក្លឹបដែលចាស់ចាស់ដែលមានទាំងប្រមាណនឹងឡើងវិញរួបរวมគ្នាឡើងវិញដើម្បីយើងបង្កើនធនធានមន្ត្រីបច្ចេកទេសគ្រូកីឡាករកីឡាការនេះឲ្យកាន់តែមានសមត្ថភាពគោលដៅរបស់ខ្ញុំឈ្មោះនោះគឺខ្ញុំពង្រឹងទៅលើធនធានកីឡាករកីឡាការនេះនិងគ្រូមន្ត្រីបច្ចេកទេសទាំងអស់ចា៎ក្នុងអាណត្តិថ្មីរបស់នាងខ្ញុំដឹកនាំក្នុងរយៈពេល6ខែនេះខ្ញុំបានចុះទៅតាមបណ្ដាក្លឹបទូទាំងកងយុទ្ធពលខេមរភូមិន្ទព្រមទាំងក្លឹបបោះខាងក្រសួងមហាផ្ទៃដើម្បីយើងពង្រឹងឲ្យកាន់តែទូលំទូលាយនៅក្នុងការបណ្ដុះបណ្ដាលធនធានរបស់យើងនេះតែម្ដងគឺគោលដៅចាំបាច់យើងរបស់សហព័ន្ធគឺទៅលើធនធានកីឡាករមន្ត្រីគ្រូបច្ចេកទេសអាជ្ញាកណ្ដាលចៅក្រមទាំងអស់នេះហើយជាគោលដៅរបស់សហព័ន្ធដើម្បីពង្រឹងសមត្ថភាពយើងធ្វើវិសាមញ្ញហ្នឹងមិនមែនធ្វើក្នុងរយៈពេល2ឬទៅ3ថ្ងៃទេលក្ខន្តិកៈហ្នឹងគឺធ្វើរយៈពេលពី2ទៅ3សប្តាហ៍អញ្ចឹងការងារដែលខ្ញុំធ្វើវិសាមញ្ញនេះគឺក្នុងលក្ខណៈថាដើម្បីឲ្យថ្នាក់ដឹកនាំសម្រោះសម្រួលដើម្បីឲ្យសហព័ន្ធមួយនេះមានដំណើរការដោយរលូនដោយតម្លាភាពយុត្តិធម៌ក្នុងការដឹកនាំសហព័ន្ធនេះឲ្យកាន់តែរីកចម្រើនបើយើងនិយាយទៅយើងចូលធ្វើការងារសហព័ន្ធនេះយើងស្ម័គ្រចិត្តទេស្ម័គ្រចិត្តបំរើលះបង់ក្នុងការងារបំរើដើម្បីឲ្យសហព័ន្ធនឹងមានដំណើរការទៅមុខដោយរលូនហើយយើងអត់ចង់មានបញ្ហាទេក៏ប៉ុន្តែអ្វីដែលជាដំណោះស្រាយអ្វីដែលជាការប្រឈមរបស់យើងនេះប្រឈមនឹងដំណោះស្រាយអញ្ចឹងសូមឲ្យថ្នាក់ដឹកនាំលោកជួយគេហៅថាដោះស្រាយទៅតាមតម្លាភាពនឹងយុទ្ធសាស្ត្រចា៎ខ្ញុំបានហៅគ្រប់ភាគីដែលមានទំនាស់នៅក្នុងទេក្នុងសហព័ន្ធទាំងប្រមាណហ្នឹងទាំងអ្នកដែលចាក់ចាញ់
tầng nẹt để nơi nó cứ nhom hai tầng ở đằng bay dương rụp rụm nong cua sa ba lao tại mùi dương không sạp sa hai cầu bàn tay cả phía kia bao dương quật mình ai gặp hiệp cà rịp trong bao dương đại xá dương trong ai miên cua sa ba lao tại mùi tay cùng nó quật say vì dương chăng nong càng nghe đấy chăng ban nhom nong âm pi hướng bành hà thải bị cả bao cả sông ập rụm ní kết hạ pe để đo sai ruột để cần chấp thải ca để chui ôm tham đấy nâng lục chặt chẽ tới tam cột cả bậc cửa xuống cho cha bị bù rương đấy việc hot ở hay bị chỗ đó chia vị sầm anh trái hói cứ việc thật là lừa cửa xuống chia mai ở nâng hay chia nẹt a à cặn cha cứ khi còn là tham miên sầm nón po môi tha sầm ao đặt sai nó cứ đau tầm lạp hiệp cha đau tầm lạp hiệp nâng rock ca chào bà con theo phẩm án cua ta dựng đại lượng tông này dây khnì có vấn đề cả lòng mốc nhom nong và chung tây nong cả đói nhom chơi con màu chung cả đói quạt ọt màu niêm nhom chia thiên xã bòn cứ thắc nhom chơi quạt màu và chung quạt mần màu ta mà vậy để nhom chơi tăng pi và chung tây nóng tăng pi và chung vịt sầm anh đang cả đây chả khi nhom bán thôi lịch khách chơi quạt group lẽ cả nè bỏ cho bạn lấy cho bạn bằng chúng khi ban phơi cột quan thằng lệ lời cho bà bằng nhom chăng ở vậy đây nhom ao cột màu chùm nắng cứ cột mình pro màu tam đòn nắng ở vậy đây nhom phơi tam đây lệ khăn cả bờ xã pon cha giang nà cái đấy ai đóng lún xàm đi đại chiêu bờ tiền xã pon đôi khía cả làng khôn ông mahasan để bàn visa mạnh cả bị ngày tìm một phi promui khai mít thôn á lục tham mình miền bảy hà với chiêu mui mahasan để bàn visa mạnh đại đặc nom đòi lục sợi sum sục hàn tế bất cả điểm chọn Mahasanibat vi sa manh robot luôn cả pi pe thay thay cứ miền cả châu rùm nâng control pi môn trai cứ xuống ập rùm dịch chun nâng cây lá nâng đầm nàng cái nạc kamatika chiến Olympic Campuchia đôi chân này phải chơi bóng sau mắt trước cái nạc kamatika protibat robot luôn cùng cùng điểm chọn bắt bật đầm bay sông cả tu school chia sau mắt trước pi anh áp chơi bal cứ cứ xuống ập rùm dịch chun nâng cây lá nâng cái nạc kamatika chiến Olympic Campuchia ពាក់ព័ន្ធនឹងបញ្ហាផ្ទៃក្នុងសហព័ន្ធរហូតមានការបង្កើតសហព័ន្ធពីរនេះមន្ត្រីក្រសួងអប់រំយុវជននិងកីឡាធ្លាប់បានអះអាងជាច្រើនលើកមកហើយថាប្រទេសកម្ពុជាពុំអាចមានកីឡាមួយមានសហព័ន្ធពីរនោះទេដូច្នេះដរាបណាមិនមានសមគ្គីផ្ទៃក្នុងក្រសួងអប់រំក៏មិនផ្ដល់សមាជិកភាពឲ្យសហព័ន្ធណាមួយដែរជាក់ស្ដែងកន្លងមកមានសហព័ន្ធមួយចំនួនមានបញ្ហាបែបនេះត្រូវបានក្រសួងអប់រំធ្វើការជួសមាជិកភាពទៀតផង រហូតមានដំណោះស្រាយផ្ទៃក្នុងទើបក្រសួងផ្ដល់សមាជិកភាពនឹងការទទួលស្គាល់ដូច្នេះចាំមើលតើក្រសួងអប់រំយុវជននិងកីឡាក៏ដូចជាគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជានឹងមានវិធានការបែបណាចំពោះរឿងនេះ